ជនកណបកប្រជាជនកម្ពុជាខេត្តតាកែវចំនួនជាង 20,000 នាក់បានចូលរួមពិធីដង្ហែក្បួនយុវជនក្រោមប្រធានបទយុវជនកណបកប្រជាជនកម្ពុជារួមគ្នាដើម្បីជិតនិងប្រជាជនកាលពីព្រឹកថ្ងៃទី 22ខែកក្កដាឆ្នាំ 2013នៅលើវេទិកាចល័តនីវិមានអៃក្រិចនីក្រុងដូនកែវអៃក្រដំសុកពុទ្ធិវុឌ្ឍអនុប្រធានកណបកប្រជាជនកម្ពុជាខេត្តតាកែវនិងអៃក្រដំសុកសូកាន ไปขจัดดำนางเรียกขาตะเก้าบานสมาคมยังเกาะดาวยุวชนคณะปะประชาชนกัมพูชีได้มองปีกรงนั่งสกังดับในขนมขาตะเก้าเนื้อกายยุติเนกาโฆษณาบัญชนาจิตตังดำนางรีอนาติปรามแต่ยังตัวสกอเตปัจจุบันนี้ในกลางสมัยในโจแซนคือเมียนซาเตเพียสเทระเพียสนางอาวิวัฒน์เป็นประกอบตัวสกอเตจะโยมหาการเมื่อกี้ระบอบยุวชนขาตะเก้า ពិធីហែកបួននេះប្រព្រឹត្តទៅពីម៉ោង 9ដល់ម៉ោង 12ថ្ងៃត្រង់នៅក្រុងដូនកែវក្នុងកបំណងមួយស្វែងរកការគាំទ្រជូនគណៈបកប្រជាជនកម្ពុជាពីមហាជនគ្រប់ស្រទាប់វណ្ណៈជាពិសេសពីសំណាក់យុវជននៅក្នុងខេត្តតាកែវ 2រដ្ឋចំណងមិត្តភាពសាមគ្គីភាពនិងពង្រឹងបណ្ដាញទំនាក់ទំនងរវាងយុវជនគណៈបកប្រជាជនកម្ពុជាខេត្តតាកែវ 3បង្ហាញពីកម្លាំងនៃការគាំទ្រដល់លើសលប់ លើបែកភាពសម្ដេចតេជោហ៊ុនសែនជានាយរដ្ឋមន្ត្រីនាអាណត្តិទី 5និងអាណត្តិក្រោយៗទៀត 4 ចលនាយុវជនដែលជាកម្លាំងគាំទ្រគណៈបកប្រជាជនកម្ពុជាខេត្តតាកែវឲ្យចូលរួមនៅក្នុងការងារសង្គមនិងការអភិវឌ្ឍ បន្ទាប់ពីជួបជុំគ្នានៅវិមានអៃក្រិច 4ដង្ហែយុវជនគណៈបកប្រជាជនកម្ពុជា ដែលចូលរួមដោយយុវជនចំនួនជាង 20,000 នាក់រថយន្តចំនួន 503 គ្រឿង ម៉ូតូចំនួន 2,605 គ្រឿង និងក្បួនតន្ត្រីបានចល័តពីវិមានអៃក្រិចមកទីតាំងនៅខាងមុខផ្សារតាកែវបេក្ខជនយុវជនតំណាងរាស្ត្រឯកឧត្តមសុកសូកានបានគូបញ្ជាក់ពីទូនីតិស្នូលរបស់យុវជនគណៈបកប្រជាជនកម្ពុជានៅក្នុងការចូលរួមគាំទ្រគណៈបកប្រជាជនកម្ពុជានិងក្នុងការងារសង្គមនិងការអភិវឌ្ឍ ជាង 20,000 នាក់នៅថ្ងៃនេះជាសក្ខីភាពបញ្ជាក់ថាយុវជនខេត្តតាកែវរបស់យើងមានកម្លាំងសាមគ្គីឯកភាពគ្នាយ៉ាងរឹងមាំនិងជាកម្លាំងនយោបាយមួយដែលជំរុញឲ្យគណបក្សប្រជាជនកម្ពុជាទទួលបានជ័យជំនះដល់ត្រជាត្រចង់ពីអាណត្តិទី 1 អាណត្តិទៅ 1 អាណត្តិទៀតបងប្អូនយុវជនទាំងអស់ជាទីស្នេហា នាមញញឹមនិងការគ្រប់គ្រងរបស់បងប្អូនគឺពិតជាបានលើកទឹកចិត្តជំរុញឆន្ទៈនិងការបញ្ញាចិត្តរបស់ខ្ញុំកាន់តែខ្លាំងក្លាក្នុងការចូលរួមជាមួយបងប្អូនដើម្បីអភិវឌ្ឍប្រទេសជាតិជាពិសេសក្នុងខេត្តតាកែវយើងដែលជាទឹកដីកំណើតរបស់ខ្ញុំតែម្ដងមួយរយៈកន្លងទៅនេះខ្ញុំបានចោះជួបផ្ទាល់តាមក្រុមផ្ទះដើម្បីសួរសុខទុក្ខលោកតាលោកយាយ ពូមីងបងប្អូនទៅទូទាំងមកស្រុកក្នុងខេត្តតាកែវជាមួយយុវជនស្ម័គ្រចិត្តគណៈបកប្រជាជនកម្ពុជាគឺពិតជាបានដឹងច្បាស់ថាលោកតាលោកយាយពូមីងបងប្អូនជាពិសេសយុវជនមានការសប្បាយចិត្តពេញចិត្តពេញចិត្តនិងគាំទ្រពិតមែនហើយឯកឧត្តមសុកសូកានជាបេក្ខជនតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាមណ្ឌលតាកែវ នឹងក៏ជាតំណាងយុវជនខេត្តតាកែវផងដែរខ្ញុំសូមសំណូមពរដល់យុវជនខេត្តតាកែវរបស់យើងសូមរក្សាភាពថ្លៃថ្នូរទន់ភ្លន់តែមុឹងមឹកនិងហ៊ានទូទាត្រួតពិសាអំពីរក្សាបាននៅសាមគ្គីភាពឯកភាពភាពត្រាភាពនិងការអភិវឌ្ឍសម្រាប់អនាគតតទៅជាតិចំរបស់យុវជនយើងយើងទាំងអស់គ្នានឹងទៅបោះឆ្នោត ជូនគណបកប្រជាជនកម្ពុជានៅថ្ងៃទី 28ខែកក្កដាឆ្នាំ 2013ដើម្បីសម្ដេចតេជោហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីក្នុងអាណត្តិទី 5និងអាណត្តិក្រោយៗទៀតយើងទាំងអស់គ្នាជាយុវជនខេត្តតាកែវរួមគ្នាបោះឆ្នោតជូនគណបកប្រជាជនកម្ពុជាសញ្ញាទេវតាលេខ 1 លេខ 4
សូមជម្រាបជូនថានៅក្នុងខេត្តតាកែវមានគណៈបកនយោបាយចំនួន 8 ដែលបានចុះឈ្មោះចូលរួមនៅក្នុងការបោះឆ្នោតនាថ្ងៃទី 28 ខែកក្កដាឆ្នាំ 2013នាថ្ងៃទី 22ខែកក្កដាឆ្នាំ 2013គណៈបកទាំងនោះមិនបានធ្វើយុទ្ធនាការឃោសនាបោះឆ្នោតទេនៅក្នុងក្រុងដូនកែវខេត្តតាកែវលើកលែងតែគណៈបកប្រជាជនកម្ពុជាដែលបានធ្វើយុទ្ធនាការទ្រង់ទ្រាយធំរបស់យុវជន ពិធីដង្ហែក្បួនរបស់យុវជនគណៈបកប្រជាជនកម្ពុជានៅក្នុងខេត្តតាកែវដែលទទួលបានការគ្រប់គ្រងនិងការលើកទឹកចិត្តពីឯកឧត្តមបណ្ឌិតសភាចាស់សុកអានប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយខេត្តតាកែវបានប្រព្រឹត្តទៅដោយរលូនដែលជាការឆ្លុះបញ្ចាំងឲ្យឃើញថាយុវជនគណៈបកប្រជាជនកម្ពុជាមានសាមគ្គីភាពគ្នាមានសិលធម៌ល្អមានសេចក្តីថ្លៃថ្នូរស័ក្តិសមជាទំពាំងស្នងឫស្សីនិងជាយុវជនបន្តវេនសម្រាប់គណៈបកប្រជាជនកម្ពុជាពិ
ើង ស្វាគមន៍ យុវជន គ្រប់ និន្នាការ ដឹង សក ដឹង ទុក ស្រឡាញ់ រាប់ អាន គ្នា ជួយ គ្នា ទៅ វិញ ទៅ មក ព្រម ទាំង សហការ គ្នា យ៉ាង ស្អិត រមួត រវាង យុវជន គ្រប់ ជាន់ ថ្នាក់ នៅ ក្នុង ខេត្ត តាកែវ និង យុវជន ថ្នាក់ កណ្ដាល ព្រម ទាំង លើក កម្ពស់ ការ ចូល រួម របស់ យុវជន នៅ ក្នុង ការ អភិវឌ្ឍ ភូមិ ឃុំ របស់ ខ្លួន ជាងខោ មានទៀត ឆ្នាំ ឆ្នាំ ទៅ ចូល សាន់ខោ